ថ្ងៃមិញយាយលក់នំបញ្ចុកកំពុងតែមួម៉ៅបងប្អូនហើយដោយសារតែមានអ្នកមកទិញនំបញ្ចុកគាត់ហ្នឹងជាមនុស្សប្រុសមកទិញគាត់2000អញ្ចឹងគាត់ថាងដាក់3000ទៅ3000ទៅហូបឆ្អែតអញ្ចឹងណាគាត់ថាអត់ទេគាត់ហូបអត់អស់ទេគាត់ហូបតិចទេអញ្ចឹងដាក់តែ2000បានហើយអីហើយហើយដល់ពេលគាត់ដាក់2000ឲ្យបងប្អូនហើយដាក់ចូលចានអីហើយអស់មកនិយាយថាឲ្យគាត់ថាចេះនំបញ្ចុកហ្នឹង2000ហីតម្លៃប៉ុណ្ណឹង2000គាត់ថាចាប៉ុណ្ណឹង2000ហើយ នំបញ្ចុក1គីឡូតែ2000សោះមើលមួយចាន2000មើលអត់ឃើញថាចាក់ថាចឹងឲ្យគាត់ណាហ្នឹងហើយដល់ពេលចឹងគាត់នោះមួម៉ៅដែរមានអីបងប្អូនហើយគាត់ក៏ថាទៅអញ្ចឹងកម្លាំងខ្ញុំងើបធ្វើនំបញ្ចុកហ្នឹងងើបស្លហ្នឹងហើយមានបន្លែមានអីហ្នឹងហើយគ្រឿងក្រៅទឹកស្លទឹកអីហ្នឹងមិនគេប្រុងងើបធ្វើហ្នឹងគេធ្វើខ្ញុំអ្នកអ្នកទិញមែនឲ្យគេចំណេញខ្លះអត់ឲ្យគេចំណេញខ្លះទេអីតវ៉ាអីចុះឡើងចុះឡើងប៉ុណ្ណឹងហូបអត់ឆ្អែតទេថែម500ទៀតហ្នឹងហើយដល់ពេលគាត់ថែម500ក៏គាត់ថែមឲ្យធម្មតាចឹងទៅដល់ពេលថែមហើយអីហើយបងប្អូនហើយគាត់ហូបហើយអីហ្នឹងណាហ្នឹងហើយគាត់ទៅប៉ើងយកទឹកដែលគាត់ដាក់លក់ហ្នឹងណាដែលអំនាងគាត់ដាក់លក់នៅក្នុងធុងហ្នឹងហ្នឹងហើយវាមានម្ដង500និង1000ប៉ើងយកហើយគាត់មូលបងប្អូនមូលដបហ្នឹងហូបហ្នឹងអត់ចង់មូលដាច់ទេណាមូលដបហ្នឹងគឺមូលអត់ចង់បានទេដល់ពេលគាត់ហូបហើយគាត់ឲ្យតែថ្លៃនំបញ្ចុក2500ហ្នឹងដល់ពេលអាថ្លៃទឹកដែលគាត់បើកហូបហ្នឹងគឺគាត់អត់ឲ្យទេ ហើយអ៊ំនាងគាត់ស្រែកហៅអើយស្រែកហៅគាត់ដើរទៅធ្វើមិនដឹងធ្វើអត់លឺអីចឹងណាហ្នឹងហើយតើតែមានបតោជួយហៅពីរនាក់ចឹងទៅបានបានលឺលឺបកមកវិញគាត់ថាំងនៅលុយថ្លៃទឹក1000ទៀតហើយចឹងពូហ្នឹងក៏ឆ្លើយចឹងចឹងទឹកហ្នឹងមិនមែនដាក់ឲ្យគេផឹកអីចឹងមិនមែនទឹកទឹកច្រកយកមកឲ្យគេផឹកតែអីមិនបានយកលុយទៀតគាត់ថាងទឹកច្រកឲ្យសក់ឲ្យហូបអាម៉េចទឹកសុទ្ធហ្នឹងគឺសម្រាប់លក់យកលុយហើយអាទឹកផឹកហ្នឹងគឺទឹកក្នុងកាសៀវធម្មតានេះក្នុងកាសៀវនេះអត់ហូបទេអញ្ចឹងគាត់ឲ្យលុយ1000ហើយគាត់សន្លក់អំនាងទៀតឲ្យលុយថ្លៃទឹកហើយចុះមនុស្សប្រុសអីម្លឹងហើយនំបញ្ចុក2000តថ្លៃគេទៀតមួយចាន3000ហ្នឹងអត់ហូបទេតថ្លៃគេដាក់2000ឲ្យគាត់អូយបងប្អូនហើយធ្លាប់មកហូបនាងខ្ញុំមកសាដែរនិយាយថាងអ្នកនៅក្នុងផ្សារទិញកាទៀវឆា2000អត់លក់ទេហ្នឹងហើយមកទិញនាងខ្ញុំឲ្យព្រលឹមឡើងខ្ញុំកៅឆាយដែរបងប្អូនហើយមួម៉ៅដែរហ្នឹងតែទ្រាំណាទ្រាំដាក់ឲ្យហើយនិយាយដល់ពេលគាត់ថាងអ្នកក្នុងផ្សារគាត់រកទិញនំកាទៀវឆា2000អត់លក់អីអញ្ចឹងបានដៃនាងខ្ញុំបដ ாய் បងប្អូននាងខ្ញុំលុតបដ ாய் នាងខ្ញុំថាហ្នឹងហើយលោកពូអើយគេមិនលក់ឲ្យពួកឯង2000ហ្នឹងគ្មានអស់ចាទេលុយ2000ហ្នឹងនោះទៅទិញស្អីឥឡូវសំបីតែថង់ច្រកទឹកត្រី3ដុំធ្លាប់តែ2000ក៏គេឡើង2500ដែរក៏3ដុំ2500ដែរគេឡើងមិនចុះវិញផងឡើងតាំងពីក្រាស់ឡើងថ្លៃរហូតដល់ឥឡូវគេអត់ចុះផងហ្នឹងហើយពួកឯងទិញ2000ហើយណាគេលក់ឲ្យពួកឯងហើយពួកឯងមានប្រុសហើយអាយុឡើងចំណាស់ហ្នឹងហើយនេះហើយមានប្រពន្ធណានេះមកហូបម្ដង2000ហើយក៏មនុស្សប្រុសអីក៏កំរិះអាចក្តាប់ម្លេះអូយបងប្អូនហើយថាអ៊ំនាងគាត់ខឹងញាក់សាច់ធឺតធឺតហ្មងណានាងខ្ញុំនាងខ្ញុំភាសាតែនាងខ្ញុំអត់និយាយទេពេលហ្នឹងនឹកឃើញថាខ្ជិលទៅដល់ពេលមកភាសានេះទៀតលេងលៀងបដ ாய் បងប្អូនហើយទឹកសុទ្ធគេមកដក1000ហូបហើយដើរទៅរយអត់ឲ្យលុយអាលីងក្តៅគេទាំងថ្ងៃហ្មងអារៀបចំមកផ្ទះហើយហ្នឹងណា។